មនុស្សមួយចំនួននៅពេលដែលជួបការលំបាកតែងតែរអ៊ូរទាំតែងតែខឹងតែងតែឈឺចាប់តែងតែបាក់ទឹកចិត្តធ្វើអីអត់កើតប៉ុន្តែអ្វីទាំងអស់នោះគឺជាអ្វីដែលយើងអាចគ្រប់គ្រងបានទាំងអស់ថ្ងៃនេះខ្ញុំសូមលើកយកនៅសៀវភៅមួយទាក់ទងនឹង Success through a positive mental attitude មកមកជាខ្មែរគឺជោគជ័យតាមរយៈការគិតវិជ្ជមានមនុស្សមួយចំនួននៅពេលដែលជួបការលំបាកគាត់តែងតែបន្ទោសអ្នកនេះបន្ទោសអ្នកនោះឬក៏តែងតែថាជីវិតរបស់គាត់ពិតជាដល់ទីបញ្ចប់ហើយប៉ុន្តែអ្វីដែលគាត់ត្រូវធ្វើមិនមែនការគិតទៅតាមអ្វីដែលខ្ញុំបានរៀបរាប់ទាំងអស់នោះទេមានរឿងមួយទៀតមួយតើតើនៅពួកម៉ាក់មកក្រុងវល់គ្នាទៅលេងកំពង់សោស្អែកនឹងរៀបទៅស្រាប់តែមានភ្លៀងធ្លាក់យ៉ាងខ្លាំងពី3ថ្ងៃជាប់គ្នាដែលធ្វើឲ្យគាត់មិនអាចទៅបានគាត់នាំគ្នាកើតទុក្ខទោមនិញជាខ្លាំងថាហេតុអីបានជាភ្លៀងពិបាកចិត្តម្នាក់ម្នាក់ប៉ុន្តែសំណួរសួរថាតើការពិបាកចិត្តនឹងធ្វើឲ្យភ្លៀងឈប់អត់អត់ទេតើការពិបាកចិត្តធ្វើឲ្យគាត់បានទៅលេងកំពង់សោមអត់អត់ទេប៉ុន្តែមនុស្សតែងតែយកអ្វីដែលកើតឡើងដែលយើងមិនអាចគ្រប់គ្រងបានយកមកធ្វើរឿងនាំឲ្យយើងពិបាកចិត្តបងប្អូនត្រូវចាំថានៅពេលដែលយើងជួបការលំបាកនៅពេលដែលយើងជួបរឿងអ្វីនាំឲ្យយើងពិបាកចិត្តយើងត្រូវសិក្សាភ្លាមតើរឿងនោះយើងអាចដោះស្រាយបានអត់បើសិនជាយើងអត់អាចដោះស្រាយផងហេតុអីយើងត្រូវពិបាកចិត្តគេតែងតែសួរសំណួរថាតើអ្នកអាចដោះស្រាយរឿងនឹងបានអត់ចម្លើយមានពីរដោះស្រាយបាននិងដោះស្រាយបាននៅពេលដែលយើងដោះស្រាយបានសំណួរសួរថាបើសិនជាដោះស្រាយបានហេតុអីក៏អ្នកអាចពិបាកចិត្តធ្វើអីទៀតតែបើចម្លើយឆ្លើយថាដោះស្រាយអត់បានទេបើដោះស្រាយអត់បានផងហេតុអីត្រូវពិបាកចិត្តយើងនិយាយថាគិតអីទៀតបើអត់ដោះស្រាយអត់បានដូច្នេះអ្វីដែលយើងត្រូវធ្វើគឺត្រូវតែគិតវិជ្ជមានជានិច្ចអ្នកដឹកនាំត្រូវតែគិតវិជ្ជមានគិតទៅលើអ្វីល្អខ្ញុំត្រឡប់ទៅរឿងពួកម៉ាក់មកក្រុមទៅពងសោមិញតែគាត់ភ្លៀងធ្វើគាត់បានទៅបានហើយគាត់គាត់ប្រមកកើតកម្មវិធីអីផ្សេងផ្សេងឬធ្វើរឿងអីផ្សេងដែលនាំឲ្យគាត់សុវ័យទៅគាត់ទៅពិបាកចិត្តរឿងភ្លៀងទៅអីនាំតែយើងមិនអាច control វាបានផងហ្នឹងរឿងមួយទៀតតាក់ទងនឹងលោក Thomas Edison ដែលគាត់ជាអ្នកបង្កើតអំពូលយើងប្រើដល់ថ្ងៃហ្នឹងអង្ការពីគាត់បង្កើតគាត់ធ្វើតេស្តហើយជា 1,000 ដងគាត់នៅតែមិនអាចបង្កើតវាចេញមកបានពេលគេទៅសួរគាត់ថាហេតុអីបានជាលោកអត់ពិបាកចិត្តអញ្ចឹងគាត់ឆ្លើយថាអ្វីដែលគាត់ធ្វើកន្លងមក 1,000 ហើយបង្កើតអត់ចេញហ្នឹងគឺគាត់មិនមែនទទួលបរាជ័យគាត់ជោគជ័យខ្លាំងណាស់គាត់បានរកឃើញវិធីសាស្ត្រ 1,000 ដងដែលនាំឲ្យបង្កើតវាអត់ចេញដូច្នេះនៅសល់តែប្រមាណដងទៀតយើងនឹងបង្កើតចេញនេះគឺជាការគិតវិជ្ជមានរបស់លោក Thomas Edison អញ្ចឹងធ្វើម៉េចដើម្បីឲ្យយើងគិតវិជ្ជមាននៅក្នុងសៀវភៅនេះគាត់និយាយច្រើនប៉ុន្តែខ្ញុំលើកយកចំណុចមួយដែលនាំឲ្យថាតើយើងរក្សាផ្នត់គំនិតយើងឲ្យនៅវិជ្ជមាននៅសង្វាយចិត្តនិងជីវិតរបស់យើងយ៉ាងនឹងដែរអ្វីដែលបងប្អូនត្រូវយកចិត្តទុកដាក់ជាងគេគឺកុំfocus ឬកុំទៅយកចិត្តទុកដាក់លើអ្វីដែលយើងអត់មានអ្វីដែលយើងត្រូវយកចិត្តទុកដាក់ឬភាសាលេថា focus ទៅលើអ្វីដែលយើងមានសាកបងប្អូនបិទភ្នែកបន្តិចហើយចាប់ផ្ដើមរាប់នៅអ្វីដែលខ្លួនមានមានទូរស័ព្ទអរគុណដែលមានម៉ូតូជិះមានសម្លៀកបំពាក់
មានថ្មិញដែលអាចតាពីអាហារបានមានដៃសម្រាប់អាចធ្វើឲ្យបានមានជើងសម្រាប់ឲ្យបានមានប៊ិចមានសភៅសរសៃចេញមកឬនិយាយចេញមកថាយើងកំពុងមានអីពេលនោះគឺយើងនៅសុវ័យចិត្តវិធីដ៏តូចមួយហ្នឹងគឺ focus ទៅលើអ្វីដែលយើងមានដែលនាំឲ្យយើងសុវ័យចិត្តភ្លាមកុំ focus ទៅលើអ្វីដែលយើងអត់មានមានយុវជនម្នាក់ហ្នឹងគាត់ពិបាកចិត្តអើយពិបាកចិត្តនិយាយពីពិបាកចិត្តថ្ងៃមួយមានសេដ្ឋីមួយមកសួរគាត់ថាអូនហេតុអីក៏បងពិបាកចិត្តម៉េចអីក៏ទឹកមុខក្រៀមក្រមយុវជននោះក៏ឆ្លើយថាខ្ញុំអត់មានលុយអត់លុយកើតមកក្រអត់លុយគ្មានទ្រព្យសម្បត្តិអីនឹងគេមើលតែគេមានគ្រប់បែបយ៉ាងសេដ្ឋីនោះក៏សួរទៅយុវជននោះថាហេតុអីបានជាអ្នកឯងនិយាយអញ្ចឹងហេតុអីបានជាអ្នកឯងនិយាយថាអត់មានលុយអ្នកឯងមានរឿងរាប់ម៉ឺនរាប់សែនរាប់លានដែលជាប់នឹងខ្លួនរបស់អ្នកឯងអ្នកឯងហេតុអីក៏អ្នកឯងថាអត់លុយបរោះខ្ញុំឆ្លើយថាខ្ញុំអត់មានទេមើលក្នុងកប៉ាល់ខ្ញុំមានលុយអត់សោះថ្ងៃហ្នឹងដាច់បាយអស់ពីថ្ងៃដាច់បាយអស់ពីថ្ងៃហើយលុយញ៉ាំបាយគ្មានទេសុថៃនឹងឆ្លើយថាដូច្នេះខ្ញុំចង់ទិញរបស់អ្នកឯងពេលនោះអ្នកឯងនឹងមានលុយហើយតើអ្នកឯងនោះអត់ព្រោះថាយុវជនក៏ឆ្លើយថាខ្ញុំអត់មានអីលក់ទេសុថៃនឹងក៏សួរទៅទៀតថាអញ្ចឹងខ្ញុំចង់ទិញដៃអ្នកឯងមួយខាងចំនួន10000ដុល្លារអ្នកឯងនោះអត់ព្រោះថាអីអត់លក់ទេទៅថៃទៀតថាអញ្ចឹងទិញទាំងសងខាងចំនួន100000ដុល្លារលក់អត់បរោះឆ្លើយថាអត់លក់ទៅថៃក៏សួរទៅទៀតចង់ទិញជើងទាំងពីរតម្លៃ200000ដុល្លារបរោះថាអីអត់លក់ទេអញ្ចឹងទៅថៃសួរថាហេតុអីក៏អ្នកឯងថាអ្នកឯងអត់មានលុយគ្រាន់តែដៃអ្នកឯងតម្លៃ100000ជើងអ្នកឯងតម្លៃ200000បងចូលគ្នាប្រហែល10000ដុល្លារវាអាចលើសពីនឹងទៀតនេះគ្រាន់តែជាអ្វីដែលខ្ញុំឲ្យអ្នកឯងប៉ុន្តែអ្នកឯងនៅនោះបើអ្នកដៃនឹងជឿអ្នកឯងគឺមានតម្លៃច្រើនជាងនឹងទៀតដូច្នេះអ្វីដែលយើងគិតថាយើងអត់មានគឺជារឿងមិនត្រឹមត្រូវមនុស្សយើងកើតមកមានអ្វីៗគ្រប់បែបយ៉ាងអញ្ចឹងសភៅមួយនេះគឺគាត់បាននិយាយយ៉ាងច្បាស់អំពីការគិតវិជ្ជមានកាលណាយើងគិតវិជ្ជមាននាំឲ្យជីវិតរបស់យើងរុងរឿងការគិតវិជ្ជមាននាំឲ្យយើងធ្វើអ្វីក៏ជោគជ័យហើយវិធីសាស្ត្រក្នុងការគិតវិជ្ជមានគឺ focus ឬគិតទៅលើអ្វីដែលយើងមានអរគុណទៅលើអ្វីដែលយើងមានពេលនោះនាំអារម្មណ៍របស់យើងវិជ្ជមានហើយបើសិនជាយើង focus ទៅលើអ្វីដែលយើងអត់មានយើងនឹងកើតទុក្ខសោកអស់មួយជីវិតចាំឲ្យច្បាស់នៅពេលដែលយើងជួបអារម្មណ៍អវិជ្ជមានកើតឡើងក្នុងខ្លួនពេលណាអ្វីដែលយើងត្រូវធ្វើគឺកាន់កណ្ដាស់មកសន្លឹកមកអង្គុយសរសេរអ្វីដែលយើងមានហើយអានវាពេលនោះអារម្មណ៍យើងនឹងសប្បាយចិត្តជាខាត់បាទសូមអរគុណ